សួស្តីអ្នកទាំងអស់គ្នា ថ្ងៃនេះគឺយើងមករៀន문법 ក싶어요ក싶어요 មើល문장ទី1គេដាក់ថា뭐 먹고 싶어요 뭐 먹고 싶어요 តើអ្នកចង់ញ៉ាំអ្វី B ឆ្លើយថា빵 먹고 싶어요 빵 먹고 싶어요 ខ្ញុំចង់ញ៉ាំនំប៉័ង A ឆ្លើយថា우유와 같이 마시고 싶어요 우유와 같이 마시고 싶어요 តើអ្នកចង់ផឹកជាមួយទឹកដោះគោទេ B ឆ្លើយថា네 마시고 싶어요 네 마시고 싶어요 បាទឬក៏ចាសខ្ញុំចង់ផឹកចាអញ្ចឹងនៅក្នុង문법 고 싶어요 មានន័យថាចង់ចាមានន័យថាចង់អញ្ចឹង 고 싶어요 យើងប្រើជាមួយនឹងកិរិយាសព្ទ동사មានជើងឬក៏គ្មានជើងមានជើងមានន័យថា동사កិរិយាសព្ទនោះគឺបញ្ចប់ដោយព្យញ្ជនៈគ្មានជើងគឺជាកិរិយាសព្ទដែលបញ្ចប់ដោយស្រៈចាអញ្ចឹងឧទាហរណ៍ទី1 먹다 យើងត្រប់ដានៅសល់មកអញ្ចឹងមកកន្លែងនេះវាមានជើង기역បញ្ចប់ដោយព្យញ្ជនៈមានន័យថាមានជើងនេះបញ្ចប់ដោយ기역អញ្ចឹងនៅពេលដែលបញ្ចប់ដោយ기역គឺយើងត្រូវបូកជាមួយនឹង고 싶어요តែម្ដងអញ្ចឹងទៅជា먹고 싶어요 먹고 싶어요 ម្ដងទៀត 먹다 ត្រប់ដាចោលហើយមានជើងយើងបូកជាមួយនឹង고 싶어요តែម្ដងទៅជា먹고 싶어요មានន័យថាចង់ញ៉ាំចង់ញ៉ាំចាបន្តមកទៀតគឺកិរិយាសព្ទ 마시다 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 មានន័យថាផឹកកន្លែងនេះគឺយើងត្រប់ដាចោលហើយនៅសល់តែ 시 បញ្ចប់ដោយស្រៈ e ចាអញ្ចឹងគឺបញ្ចប់ដោយស្រៈចាគ្មានជើងទេគ្មានជើងដូច្នេះយើងក៏បូកជាមួយនឹង고 싶어요ដែរទៅជា 마시고 싶어요 마시고 싶어요 មានន័យថាចង់ផឹកចាបន្តមក 여행하다 여행하다 យើងត្រប់ដាចោលនៅសល់តែ 여행하 ចាអញ្ចឹងដោយសារតា 하 កន្លែងនេះវាបញ្ចប់ដោយស្រៈ 아 គឺមានន័យថាគ្មានជើងបញ្ចប់ដោយស្រៈដូច្នេះយើងត្រូវបូកជាមួយនឹង고 싶어요ទៅជា 여행하고 싶어요 여행하고 싶어요 មានន័យថាចង់ធ្វើដំណើរកម្សាន្តអញ្ចឹងនិយាយរួមទៅ고 싶어요នឹងស្រួលទេនៅពេលដែលបញ្ចប់ដោយកិរិយាសព្ទណាដែលមានជើងឬក៏គ្មានជើងយើងបូកជាមួយនឹង고 싶어요តែម្ដងគ្រាន់តែយើងត្រូវត្រប់ដាចោលយើងត្រូវលុបដាចោលជាមុនសិនហើយយើងបូក고 싶어요ជាតាមក្រោយចាអញ្ចឹងនៅក្នុងមេរៀន고 싶어요មានតែប៉ុណ្្នឹងទេយើងជួបគ្នានៅវីដេអូក្រោយទៀតក្រុម안녕히 계세요 bye bye គឺឧបត្ថម្ភដោយក្រែមយកមាត់នីរ៉ាន់ដែលផលិតដោយស្នាដៃគុនខ្មែរ។